Hello បាទអរគុណបាទដូច្នេះកូនកន្លះកូនមុំឡើងលើកអីកិត្តិយសដល់ខ្ពស់អណ្ដែតបានដល់លើទីសេនាសនៈហើយដូច្នេះខ្ញុំបាទជានៃផ្លូវវិជ្ជាមហាចាកផ្លេដូខ្ញុំបាទនិយាយវាចាទៅមានខុសឆ្គងឆ្គឹមឆ្គងមិនត្រូវទំនងតាមទំលៀមទម្លាប់ស្រុកភូមិនីមួយនីមួយក៏សូមលោកវិបាលទាំង4សូមឲ្យខ្លួនទាំងពីរអធិស្ឋានបាទធម្មតាសត្វហើលើមេឃគង់តែជាជួងស្ទើរប្រែជាងស្ទួងគង់តែច្រឡំត្រឹមបានខ្ញុំបាទរៀនបានតិចភ្លេចច្រើនខ្លែងភ្លេចភ្លៀងទៅពាក្យសម្ដីប្រការណាមួយនិយាយត្រង់នេះជ្រុលទៅជាមុនបាទជាបាច់បាច់ថែរក្សាយើងតាំងពីតូចរហូតដល់យើងមានឧបករណ៍ក្នុងថ្ងៃនេះដោយសារលោកអ្នកមានគុណដែលពិរស់នៅខាងមុខយើងប៉ុន្តែយើងត្រូវជាអនលោកតូនគោរពដល់អ្នកមានគុណហេតុនិងប្រកព្រំណាកាត់សក់បង្កក់នៅសេរីដល់គុណប្រុសស្រីបាទហើយក្មួយលើកដៃគោរពអ្នកមានគុណយើងត្រៀមណាណាសាងខាង3ដងដូចគ្នាហើយគោរពភ្ញៀវកិត្តិយសទី1អ្នកមានគុណយើងខាងស្ដាំដៃបាទគោរព3ដងទៅបាទ1 2 3ហើយទៅខាងណាពុកម្ដាយខាងប្រុស3ដងដូចគ្នាអុកមីងមៀមកកងសាច់សារហេតុយើងនៅខាងមុខជាប់3ដងដូចគ្នាបាទអរគុណណាដឹងគុណនិងគោរពលោកពុកមេម្ដាយព្រមអង្គុយវិញណាគោរពពុកមេម្ដាយព្រមទាំងអុកមីងមៀដែលមកថ្ងៃនេះមួយទាំងពីរនឹងត្រៀមនឹងកាត់សក់ត្រៀមនឹងចងដៃទទួលស្គាល់ដល់លឺទុកជាចំណងដៃមានតែអុកមីងមៀបងប្អូនសាច់សារហេតុจะធ្វើជាសាក្សីបាទដូច្នេះខ្ញុំបន្តបន្ទាប់មុននឹងអញ្ជើញទេវតាណាហើយនឹងទិធីតាដែលសូមបួងសួងដល់ទេវតាឬក៏ព្រះពុទ្ធព្រះធម៌ព្រះសង្ឃដែលជាទីពឹងទីរលឹករបស់យើងជាកូនខ្មែរក្តីបាទហើយក្មួយលើកដៃបណ្រំឡើងមកលើកដៃបណ្ទាំងពីរនមោតស្សៈភគវៈតរតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវៈតរតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈសិរីបតោចពុទ្ធកម្ចាស់មកគង់លើសិរសានៃគូសម័យព្រះយាថ្មីនេះសិរីបតោចពុទ្ធវិរេបហិមោនណោខ្ញុំករណាសូមរតនាគុណព្រះស្រីបុត្រព្រះបុគ្គលានមានអង្គជាម្ចាស់មកគង់ពីខាងឆ្វេងនិងខាងស្ដាំនៃគូសម័យព្រះយាថ្មីនេះបកអរតោហេអកអនន្តោខ្ញុំករណាសូមរតនាគុណព្រះត្រៃបិដកនិងព្រះអនន្តព្រះអង្គជាម្ចាស់មកគង់ពីខាងមុខនិងខាងក្រោយនៃគូសម័យព្រះយាថ្មីនេះសមន្តាចក្រវាលេដោយអំណាចនៃតិជាមានព្រះពុទ្ធព្រះឥន្ទព្រះព្រហ្មទេវតាមកជួយប្រសិទ្ធពរជ័យសិរីសួស្តីដល់គូសម័យព្រះយាថ្មីនេះសូមឲ្យមានសិរីសួស្តីតរៀងទៅបាទដូច្នេះលោកមេបាទាំង4សម័យខ្លួនទាំងពីរនៅខ្វះណាកំបិតកកៃកន្ត្រៃទឹកដូច្នេះបួងសួងដល់សកទេវរាជស្ដេចទេវតា វេលាដល់ហើយត្រានត្រើយពីស្រីអើយបញ្ញាប់គ្មានថ្មីចយាត្រា ទេវតា ថ្ងៃនេះថ្ងៃជ័យសេរីថ្លៃថ្លាណែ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 កូនលោកមេបាកាថ្ងៃហ្នឹង ចាទេវតា សេរីមង្គលអភិពិពា ចា កូនពីអង្គារៀងតូចច្រឡឹងថ្ងៃនេះថ្ងៃជ័យណាពើប្រលឹងអើយអូននាងកុំខឹងតបតសំអីអើយ ចាអូនមងដល់ហើយ ថែមក្រោយដាក់និស័យយើង ទេវតាបងអើយ ដៃខ្ញុំរៀងហំសម្បើម មិនថាណាស់ទេវតា ចិត្តឬធំរៀងថ្លើមល្អប្រពៃ ចាប្រពៃណាស់ លួចស្រឡាញ់កូនម៉ែហើយស្រស់ស្រីអើយឲ្យម៉ែចូលស្ដីថ្ងៃនេះឯងណា ចា បាទនេះណាទេពធីតា ចាទេវតា ជំរាបសួរទេពធីតា ជំរាបសួរលោកទេវ ហើយ តា យើងជំរាប អរគុណល្អណាស់បាទតាមពិតទៅលោកព្រះអាចារ្យលោកមិញល្អពាក្យមិញលោកថាយើងជាខ្មែរ ចា ពិសេសមែនទែនបាទពិសេសណាស់បាទអញ្ចឹងបើថាមិនឲ្យភ្លេចទេទំនៀមទម្លាប់ជាពិសេសគឺសិលធម៌ការលើកដៃសំពះបាទលោកងាក ស្អាតណាស់ទេវតា អូជំរាបសួរ ជំរាបសួរ ទីផងបាទយត្តគាមានប្តីក៏អត់ហៅ សិត ភ្លេ មួយ ង ណាទេវតា អូសកមួយ មួយចា3មួយល្មម ខ្ញុំចង់ស្គាល់មួយនេះ ចា បាទ ស្គាល់បានតើទេវតា ជំរាបសួរមួយ ចា ណែមួយត្រីអីណោ មួយអីចាមួយភ្លេងការយើង មួយ ហ្នឹង ភ្លេងណាបាទជំរាបសួរមួយសកមួយណាជំរាបសួរមួយទី1រៀនចប់ឥឡូវទៀត ទី ទី 12ចា 12សាលាដំដែកទេ ចា វិទ្យាល័យដំដែក ចា បាទអរគុណសូម ផាន់ណា អាយុប្រហែលហើយ អា ឆ្នាំនេះ យុប្រមាណ17ឆ្នាំ ចា 20ឆ្នាំក្នុងគុក ចា អត់បានទេណា ចាទេវតា អត់មានទម្លាប់ ចា នឹងយើងបានតែជម្រាបសួរសូមជម្រាបសួរអ្នកទី3ស្រស់ប្រឹមព្រៃស្រអែមខ្មៅស្ទើ ចាខ្មៅតែខ្មៅស្រស់ទេវតា បាទខ្មៅស្រស់សុខសប្បាយទេទៀនបាទថ្ងៃនេះមកធ្វើអីដែរអូយមិញគេច្រឡំថាខ្ញុំមកការ ចាមកធ្វើកូនកំដរ តែចង់បានប្តីអញ សង្ស័យហ៎ទេវ អឺ តា ហ្នឹងហើយ ចា តែខ្ញុំមកកៅច្រឡំខ្ញុំមកធ្វើគុកកណ្ដ រំភើបពេក ភើបបាទ ចា អរគុណយ៉ាងម៉េចដែរទៀនឃើញមកគូកណ្ដាល សប្បាយចិត្ត សប្បាយចិត្ត សង្ស័យ ចា ចុះប្រហែលថ្ងៃមុនសប្បាយចឹងទេទៀតអត់ អត់ ថ្ងៃខែកណ្ដាលចឹងផង ចា នឹងសូមជម្រាបសួរអ្នកទី3កូនអ្នកឯណាដែរ អ្នកអូរលូបង អូរលុះឬអូរ ចា លុះ អូរលូ ខាងណាហី អូរលូហី បាទអូរលុះបាត់កោហ្នឹងហីក្បែរគ្នាអូក៏បាទអរគុណហើយរៀនចប់ឥឡូវទៀនណែតែទីប្រមាណទី1 អូទី11 ទី1 ខ្ញុំលើទី1ដែរ ទី11នេះណាបាទសាធុនេះទី11នេះទីអូគ្រប់គ្រងប្តី ហេគ្រប់គ្រងប្តី បាទគេថារៀនផ្នែកគ្រប់គ្រងប្តី សុំម្ដងទៀតមើលផ្នែកអីបងផ្នែកជាណី អូឯងស្ដាប់ច្រឡំអូ my god ចា បាទនេះទៅគ្រប់គ្រងប្តីចង់ភ័យ ចា បាទមើលនេះបណ្ឌិតទាំង3កាណោទេពធីតា ចាអូ អឺសិលនេះបំពេញសេរីណា ចា បាទសូមជម្រាបសួរនេះបណ្ឌិតអត់ទៀត យប់មិញខ្ញុំសម្រាននៅវ៉ាន់ទៅផ្ទះទេ អូយល្អគេជួយមើលក្រៃលោមានណាបេះបោចផ្ការបស់លោកមេបាល្អបាទហោះម៉ានកេះណា អស់ច្រើនដែរ អូធីទេធីតាខ្ញុំរឹបដៃរឹបជើងគេថាច្រើនអរគុណណាស់ឈ្មោះអីដែរទៀនបណ្ឌិត ឈ្មោះលី ហេយោនៅល្អអត់ហ៊ានខ្លាចអត់ហ៊ានឆ្លើយថាអត់ទេខ្លាចគេអត់យោបាទអរគុណណាស់ជូនពរសុខសប្បាយសូមសូមជម្រាបសួរអ្នកបណ្ឌិតទី ចប់ហើយរៀនតអីទៀតទេតក៏ចប់ដែរអូ my god បាទចេះឥឡូវធ្វើការនៅខាងណាទៀតព្រាយន្តហោះអត់ទេបាទល្អណាស់មានការងារហើយអនាគតរបស់ម៉ែក្មេកយើងអាចនឹងនៅខាងមុខ មុខខ្ញុំមកហើយរៀនចប់ហើយឆ្លាតចឹងលើកកូនឲ្យដល់ខុសទេដីស្រែដីស្រែម៉ែឲ្យលក់ទាំងអស់ហ៎ច្រឡំមានអ្នកយកទុកបាទជម្រាបសួរអ្នកទី3បំពេញសេរីបានណាឥឡូវចប់ហើយហ៎ ហើយភ្លេចទៀតថាខ្ញុំនៅផ្ទះបាទមើលថែម៉ែថែឪថែបងប្អូនអរគុណណាស់បំពេញសេរីជូនអ្នកសម័យបានទេណោះអូទេពធីតាបើអញ្ចឹងលាកទាំង6នេះមកជួបជុំមកហើយកុំឲ្យយូរការខ្ញុំជួបត្រៃតែម្ដងណា ចា ទេពធីតានេះកំដរម្នាក់ចាំយកកត្រៃដាក់លើដៃទេពធីតាផងណាបាទផាណាគ្រីមបាទចាំខ្ញុំជប់សិនសូមយកមកដាក់ណាបាទឧបកែផងយកមកដាក់បាទ សូមលើកដៃប្រណម្យកូនប្រុសស្រីនេះកំណត់ទាំងអស់ក្មួយ បើឆាប់ដល់គូហើយលើទៅដល់គូលើកដៃឡើងចង់ផុតក្បាលសូមបួងសួងដល់សកទេវរាជជាស្ដេចទេវតា សូមប្រើប្រាស់នៅទេពធីតាសុផាន់ណាដ៏ស្រស់ព្រឹមព្រៃយកកន្ត្រៃមកដាក់នៅលើដៃទេពធីតារបស់ខ្ញុំដោយបំណងបងប្រាថ្នាហេដាក់មកដាក់ទាំងអស់ខ្លួនអើអើអឺអឺអឺដាក់មក ទាំងឋានណាគេស្ដាប់ភាសាបាននៅខុសទេវតាឯងដល់ឲ្យគេយកដាក់ដាក់កត្រៃអរគុណណាអរគុណផាណាឆ្លាតណាស់ទេពធីតាជួយពិនិត្យមើលមើល ចាពិនិត្យមើលទៅនឹងគ្រប់អស់ហើយទេវតា គ្រប់អស់ហើយហ៎ ចា អូ អុយ ចា អើយចង់បានប្តីពេកសិពេះទិលគេថាឲ្យចោះបាទអរគុណមហាហៅលោកមហាទៅ ចាអើយលោកអ៊ំ អើយលោកអ៊ំ ចាលោកអ៊ំនៅខាងក្នុងទេលោកអ៊ំ លោកមហាឲ្យគាត់បានមី ចា គ្រូបាទអរគុណណាស់ណែលោកបើលោកមកខាងនេះយើងទៅខាងនោះអញ្ចេះអឺ នៅទីណាដែរទៀន បាទនៅទីនេះឯង ធ្វើម៉េច នៅទីនេះឯងអត់នៅឆ្ងាយ លឿននៅបន្តិចនេះឯងបាទនៅទីនេះចឹងសូមខ្ញុំសូមចូលដោយមានសេរីសួស្តីផងបាទទេទៀន អញ្ជើញចូលលោកម្ចាស់ បាទសូមបើកទ្វារលោកអ្នកភ្លេងហឹម ចូលឯង អត់ឃើញទេសូមម្ដងទៀតទៀនអាយូយទ្វារនេះទៅលធៈភ្លេចដាក់ព្រេងបាទអញ្ជើញទេពធីតាទ្វារចង្ហមានរឹករា បាទសូមជម្រាបសួរលោកអ៊ំបាទជួយខិតមក ជំរាបឆ្លើយជំរាបឆ្លើយ បាទខ្ញុំមកពីឋានទេវតាយុគសេរីគ្រប់ប្រទេស ជួបជុំញាតិមិត្តតិចតិជុំកូនលោកវិបាកខ្ញុំនេះឈ្មោះសេឡានិងណាវិនពិតជាមានសេរីសួស្តីការរៀបមង្គលអាពាហ៍ពិពាហ៍30វិច្ឆិកា2025មែនឬមិនមែនទៀត បាទពិតប្រកបមែន អូបើអញ្ចឹងខ្ញុំយកកត្រៃមកជូនតែម្ដងអញ្ជើញត្រួតពិនិត្យបាទ បាទខ្ញុំប្រកបប្រកាសនេះពិតជាមានតម្លៃមែនបានមែន បាទ បាទកត្រៃមាសកត្រៃប្រាក់ បាទ យកមកកកាត់កេសាកសីគុណប្រុសស្រីពិតតែមានស្រីសួស្រីពិតប្រកបមែន បាទទៀតបាទ បាទ បើកាត់ឲ្យកូនប្រុសក្មួយលើកដៃប្រណម្យក្លាយជាឧត្តមមន្ត្រីបើកាត់ឲ្យកូនស្រីក្លាយជាជំទាវធំបើកាត់ឲ្យកមុំក្រមុំក្មួយលើកដៃសាពះសបោលុយចាយណែបើកាត់ឲ្យអ្នកណានៅមួយម៉ាយមិនបាច់លើកដៃទេនឹងខ្វះគេឆាប់បានប្តីបើកាត់ឲ្យយាយគឺជួបតានៅថ្ងៃរបស់សន្តិសិលបាទអរគុណដាក់ដៃចោសេរីសួស្តី បាទខ្ញុំបញ្ជាក់បន្ថែមកត្រៃបាទគោកាយកត្រៃទេពក៏បាទកាត់ទៅកើតមាសកើតប្រាក់បាទខ្ញុំបាទជឿណា បាទបាទ ដូច្នេះជឿទៅសាកមើលសិនទៅ ចេះលោកអ៊ំកាលពី3ថ្ងៃមុនណាអត់មានមាសពេជ្រកែវកងធ្លាក់មកអញ្ចឹងទេទៀនហើយពេលវេលាជាស្ដែងមើលគ្រាន់តែខ្ញុំដើរច្រៀងលេងបដើលោកវោសតតែមាសប្រព័ន្ធខ្សែទៀតដំរីអញ្ចឹងនេះបញ្ជាក់ថាឫទ្ធានុភាពនៃកត្រៃគឺស័ក្តិសិទ្ធិប្រកបណាស់សូមទៀនជ្រា ពិតមែនណា បបាទ ចូលឈប់មន្ទិលសង្ស័យ បាទមន្ទិលសង្ស័យកាលណានៅសង្ស័យទៅល្ងាចម៉ោង5 បាទព្រោះទេវតាអត់ចិត្តហក់ទេ បាទទៀនបាទទៀន បាទដូច្នេះខ្ញុំបាទជឿហើយណា បាទ ព្រោះពិនិត្យមើលទៅគ្រប់សពហើយណាមាន បាទអញ្ជើញពិនិត្យអញ្ជើញពិនិត្យ បាទមើលទៅមាននេះគេជាប់ទឹកបាទណា គេជាប់តក់ ណែអានេះ ពីស្រះកកែនេះឋានសួគ៌ អត់ នៅឋាន មានទឹក មនុស្សលោកយើងហៅថាទឹកស៊ីត អអត់មានទឹកអនុត្តស្រះទេណា បាទនេះស្រះកកែនេះនេះធំជាងអនុត្តស្រះទៀត បាទ បាទហើយទឹកស៊ីតនៅឋានកណ្ដាលមានពីរស៊ីតមួយស៊ីតក្រអូបច្រាស់ខ្យល់ស៊ីតមួយទៀតបើសិនតែចេញមកនឹមអំពុលគេរត់ស្ចាយព្រាតថោ ទេទេវតាដឹងណាស់ បាទដោយសេចក្តីគោរពបាទអញ្ជើញទទួលកន្ត្រៃមាសក្រាប្រាក់គុណសត្វដាក់មកសូមអញ្ជើញអ្នកម្ដាយកុំឲ្យទឿនរូបកាបូបទៀតបាទកុំឲ្យទឿនរូបកាបូបលើកកញ្ចក់មកលើកកញ្ចក់ញញឹមដាក់កញ្ចក់មួយសិនទៀតលើកកញ្ចក់នេះកញ្ចក់ទៀតកញ្ចក់ទៅកញ្ជឹបតក់បាទប្រសិ ទៀតឆ្លោះឆ្លោះញញឹមដាក់កញ្ចក់ហើយកញ្ចក់ញឹមដាក់វិញគឺកញ្ចក់ទឹកហើយទៀតហើយជើឆ្លោះជើឆ្លោះបាទមើលមើលខ្សែកធំទេទៀតបាទឃើញទេទៀតអរគុណណាស់អញ្ជើញលោកឪពុកលើកកត្រៃបង្ហាញជាងទៀតកត្រៃមាសលោកឪពុកលើកមើលបាទយ៉ាងម៉េចដែរមានពេជ្រ លោកមិនបានជើងជាទេជាអញ្ជើញជាលោកឪពុកកាន់ជើងពៀនអ្នកម្ដាយរូបកាបូបទៀតភាសាសំស្ក្រឹតហ្នឹងឯងបកមិនចេញសោះបាទលោកឪពុកថា ហ្នឹងហើយលោកមេបាថា កុំភ័យទេវតានៃការលើកទឹកចិត្តនិវត្តន៍ខាងខាវកញ្ចប់តំណាងបាទមើលមានកញ្ចប់ចិត្តលេខកូដទេលេខកូដនេះតែម៉ែមុខម៉ែថាមានលេខកូដបាទមិនធម្មតាទេសំខាន់ខ្លាំងជាង ALV ទៀតបាទអត់មានដាក់លេខទៅទៀតបាទព្រោះតែមានកញ្ចប់ខ្ញុំច្រឡំមកប្រាប់500ហើយចំនួនប៉ុន្មានដងហើយទេបាទសូមទទួលម្ដងទៀតដោយសេរីសួស្តីញញឹមដាក់ជាងមកទៀតបាទអរគុណអញ្ជើញមកខាងនេះយើងបាទបំពេញសេរីកូនប្រុសស្រីហើយក៏លោកមេបាខាងប្រុសអូដល់អរគុណសូមយកមិនទៅណាមិនទៅណាបាទអមត្រៀមមើល ត្រួតពិនិត្យអឺអ្នកមីងអញ្ជើញលើកកញ្ចក់ឆ្លោះបើញញឹមដាក់កញ្ចក់ហើយកញ្ចក់ញញឹមដាក់វិញគឺកញ្ចក់ទៅហើយទៀតបាទយ៉ាងម៉េចដែរធានអត់មានឃើញភ្លុះដល់វត្តពទីស្រីទេណាបាទឃើញនៅតែមុខទេវតាក៏ឃើញដែរអញ្ជើញទេវតាមិនបានលក់មិនបានដូរទេបើលោកមេបាដាក់កញ្ចប់សំណាងក៏ខ្ញុំទទួលយកតែបើមិនដាក់ទេក៏ខ្ញុំអង្គុយចាំយកដែរលោកមេបាយល់លោកបានត្រៀមស្រេចបាទអរគុណណាស់អឺលោកមេបាលើកលលាកតិចតិចធ្ងន់ទេទៀតធ្ងន់ទេធ្ងន់ធ្ងន់លោកមេបាថាធ្ងន់ដកអាពីស្លឹកនោះដើម្បីឲ្យស្រាលហ្នឹងលោកបានមើលស្រាលទេទៀតចាប់ពីថ្ងៃនេះទៅកូនប្រុសស្រីរបស់លោកលែងមានទុកទោសធ្ងន់ហើយគឺមាន អញ្ជើញព្រះអាចារ្យលោកចាត់ចែងតាមការគូសូមអរគុណដល់មេបាទុយខំឧត្តមរៀមច្បងទាំងអស់ដែលអញ្ជើញមកពីកាត់សុកបង្កក់សេរីនេះ បាទទាំងកូនប្រុសទាំងកូនស្រីកុំភ្លេចញញឹមជាពិសេសអ្នកកំដរស្រីត្រីញឹមកាន់តែខ្លាំងណាម៉ែក្មេកយើងនៅមុខនឹងឯងឆាប់បានប្តីពេលចេះរៀបចប់ហ្នឹងអរគុណ វត្ថុ